សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំមាន vlog មួយនិយាយពីការធ្វើដំណើរទៅប្រទេសម៉ាឡេស៊ីនិងសិង្ហបុរីហើយ trip ជើងហ្នឹងគឺខ្ញុំបានទៅជាមួយនឹងក្រុមការងារដោយមានរយៈពេល3យប់4ថ្ងៃហើយសកម្មភាពពេលនេះដែរគឺខ្ញុំទៅតែចេញពីបន្ទប់ទឹករួចក៏ឲ្យគេឆែកសម្បត្តិយន្តហោះហើយក៏បន្តឡើងទៅលើយន្តហោះដើម្បីធ្វើដំណើរទៅកាន់ពលានយន្តហោះម៉ាឡេឥឡូវហ្នឹងគឺខ្ញុំបានឡើងមកដល់លើយន្តហោះហើយក៏កំពុងតែចេញដំណើរទៅពលានយន្តហោះនៅក្នុងកាឡាឡាំពូដូចគ្នាអ្នកទាំងអស់គ្នាជាយន្តហោះលើកណាគឺជាលើកទី1ហ្មងក្នុងឆាកជីវិតអញ្ចឹងហើយវារៀងរំភើបបន្តិចហើយប៉ុន្តែខ្ញុំចូលចិត្តនៅពេលដែលយន្តហោះចេញដំណើរទៅវាឡើងទៅឡើងស៊ូតហ្មងឡើងដូចជា roller coaster yeah I like it ទោះបីជាពេលដែលនៅលើយន្តហោះវាមានលក្ខណៈថាថ្លង់ហើយងើងហ្មងវាមិនថាឡើងឈឺតិចឈឺក្បាលតែប៉ុណ្ណឹងអត់បញ្ហាអ្នកទាំងអស់គ្នាមូលហេតុដែលខ្ញុំធ្វើវីដេអូផុសទៅកាន់ក្នុង YouTube ហ្នឹងណាគោលបំណងរបស់ខ្ញុំគឺចង់រក្សាអនុស្សាវរីយ៍នៅក្នុងហ្នឹងដោយសារទូរស័ព្ទហើយនឹង memory ឬក៏ flash វាមានកន្លែងផ្ទុកបានច្រើនអញ្ចឹងណាបើយើងទុកក្នុង flash ក្នុង memory អីវាអាចនឹងបាត់ឬក៏ជួនកាល memory ហើយនឹង flash ហ្នឹងវាខូចso I keep it here ហើយស្នាដៃវីដេអូរបស់ខ្ញុំក៏វាមិនល្អដូចអ្នកអាជីពដែរបើសិនជាអ្នកទាំងអស់គ្នាមិនពេញចិត្តណាគឺអាចអូសរំលងបានមិន comment ពាក្យអាក្រក់នៅលើហ្នឹងឯងហើយឥឡូវនេះគឺពួកយើងបានមកដល់ទីតាំងហើយមកដល់ពលាននៅក្នុងប្រទេសម៉ាឡេនិយាយទៅពលានគេដើរដាច់ជើងអ្នកទាំងអស់គ្នាធំខ្លាំងមែនតែនហ្មងហើយកន្លែងដែលខ្ញុំកំពុងតែឈរហ្នឹងក៏មិនដឹងថាកំពុងតែស្ថិតនៅជាន់ទីប្រហែលដែរព្រោះអីខ្ញុំត្រូវជិះចដាយន្តចុះទៅជាន់ក្រោមពីបេតុងទៀតហើយអានេះគឺមុខស៊ីនរបស់ខ្ញុំហ្មងអ្នកទាំងអស់គ្នានិយាយទៅមុខមិនស្អាតហើយក៏មិនអាក្រក់ដែរមកល្មមមើលMalaysia thật đại trừ Good breakfast, mezzanine floor. And then, 8 o'clock, pack up everything that you have in your room with one special place called Batu Cave. Batu Cave means Lord Murugan statue, 43-meter high. Alright? And those who come out, we are going to the third station, Sky Avenue Station. Alright? The third one, then you come out, you must come out. I'm standing waiting for you all. Got it? Then we come down. Jampai, cabang, makan, lunch. Okay? After lunch, we come down again. We go to. ហើយឥឡូវហ្នឹងគឺពួកយើងកំពុងតែធ្វើដំណើរទៅកាន់កន្លែងញ៉ាំអីបន្ទាប់មកយើងទៅកាន់សន្តាគារហើយនឹងកន្លែងញ៉ាំអីគេគឺម្ហូបអាហារគេគឺឆ្ងាញ់គួរសមលក្ខណៈបែបម្ហូបពីចិនអញ្ចឹងនិយាយទៅអត់ពិបាកញ៉ាំទេហើយសន្តាគារវិញក៏ល្អដែរបែបផ្កាយ5ហ្មងនឹងស្អាតហើយអានេះគឺនៅតាមផ្លូវធ្វើដំណើររបស់យើងនិយាយមែនគឺទេសភាពរបស់គេធ្វើឲ្យយើងត្រជាក់ភ្នែកហ្មង
ស្អាតខ្លាំងណាស់អ្នកទាំងអស់គ្នាទីក្រុងក៏ឡើងធំហើយសូម្បីតាផ្លូវគេក៏មានផ្លូវ highway ច្រើនហើយមានផ្លូវអាកាសធំច្រើនជាន់មែនតើហើយដល់ទៅពេលបើសិនជាយើងអ្នកចង់ដើរលេងតែខ្លួនឯងចង់បើកឡានតែខ្លួនឯងណាដឹងតាងឹតមុខមកមិនដឹងបាត់ទៅតាមផ្លូវណាអីផ្លូវនៅទេហើយខ្ញុំមកលើកហ្នឹងគឺមកជាមួយនឹងក្រុមហ៊ុនធូររបស់គេណាទាំងអស់គ្នាហើយគឺមានកាយមានអីនៃចាំណែនាំហើយចំណុចសំខាន់មួយទៀតបើសិនជាអ្នកទាំងអស់គ្នាចង់មកលេងប្រទេសម៉ាឡេឬក៏ប្រទេសសិង្ហបុរីចឹងណា rule number 1មកអ្នកទាំងអស់គ្នាត្រូវតែដាក់กระดาษសើមតាមខ្លួនពួកអីនៅសិង្ហបុរីគឺអត់មានខ្សែអនាម័យទេអ្នកទាំងអស់គ្នាអើយពួកយើងទម្លាប់នៅស្រុកខ្មែរគឺយើងមានខ្សែអនាម័យយើងត្រូវការបាញ់លាងសម្អាតចឹងណាប៉ុន្តែនៅនេះគេអត់ប្រើខ្សែអនាម័យហើយពិបាកអស់ស្ទះហើយបន្ទប់ទឹកកន្លែងខ្លះគឺមានប្រគុណអូតូវាចុចទឹកខ្លួនឯងអីចឹងណាវាមិនចុចទេប៉ុន្តែវាចេញទឹកខ្លួនឯងណាអាហ្នឹងតើអ្នកទាំងអស់គ្នាធ្វើដំណើរមកខ្លួនឯងមកមិនដឹងហើយឥឡូវហ្នឹងគឺពួកខ្ញុំទៅជិតដល់សន្តាគារហើយយើងសោកស្ដាយដែរខ្ញុំបានថតកន្លែងញ៉ាំអីអញ្ចឹងណាហើយពេលនេះកំពុងតែដើរភ្លេងផ្សាររាត្រីរបស់គេផ្សាររាត្រីរបស់គេស្អាតស្លាប់ហ្មងអ្នកទាំងអស់គ្នាប៉ុន្តែសោកស្ដាយដែរមេឃភ្លៀងហើយនិយាយទៅជាក់ជុំមែនតែនហ្មងមើលតែសក់ក្បាលខ្ញុំមើលដឹងហើយសក់ឡើងទៅពេញសពងត្រូវទឹកពេកយោអាគ្នានៅខំកាក់សក់ខំផ្លុំឡើងស្ងួតឡើងស្អាតចុះមកដល់មេឃភ្លៀងសើមអីណាហើយនៅស្រុកនេះគឺកន្លែងញ៉ាំអីភាគច្រើនមានជនជាតិថៃហើយនិងជនជាតិចិនជនជាតិឥណ្ឌាក៏មានច្រើនដែរហើយភ្ញៀវទេសចរហើយនិងជនជាតិដែលនៅក្នុងម៉ាឡេស៊ីនឹងមកស្អាតអ្នកទាំងអស់គ្នាឡើងខ្ជូតហើយឥឡូវហ្នឹងគឺពួកខ្ញុំកំពុងតែដើររកកន្លែងញ៉ាំអីតម្រុំតែដើររកកន្លែងញ៉ាំបានគឺឡើង2ជុំហ្មងមិនដឹងថាត្រូវចូលហាងណាពួកអីខ្លាចប៉ះកន្លែងអត់ឆ្ងាញ់កន្លែងយើងអត់ត្រូវចិត្តអត់ត្រូវមាត់អីដោយសារតែយើងហ្នឹងខ្លាចអត់ធ្លាប់ញ៉ាំអាហាររបស់គេហើយនេះគឺជាស្ករតាំងហ៊ូលូខ្ញុំបានភ្លក់អីអ្នកទាំងអស់គ្នាឆ្ងាញ់គួរសមហ្មងហើយតម្លៃវិញក៏អត់ថ្លៃដែរហើយផ្លែឈើនៅស្រុកនេះធូរថ្លៃមែនទេអ្នកទាំងអស់គ្នាដូចជា blueberry ដែលនៅស្រុកយើងគឺលក់ប្រហែលជាមកប្រអប់តិចញ៉េប$10ហើយបើនៅនេះតា$2ខ្ញុំនឹង surprise មែនទេហ្មងហើយបន្ទាប់ពីខ្ញុំបានញ៉ាំអីហើយពួកខ្ញុំក៏ចេញដំណើរមកថតរូបនៅអគារ KLCC អ្នកទាំងអស់គ្នាអគារ KLCC គេគឺបែបនេះស្អាតខ្លាំងណាកន្លែងដែលគេល្បីអគារភ្លុះហើយពួកខ្ញុំបានជិះតាក់ស៊ីមកតម្លៃអស់60រីគីប្រហែលជា60000អញ្ចឹងណាវាមិនដល់60000ប៉ុន្តែយើងគិតចឹងវាស្រួលយល់ហើយ60រីគីហ្នឹងពួកខ្ញុំតថ្លៃទៀតដោយសារយើងទៅតាំងមកយើងឲ្យគេចាំមកហើយមកដល់កន្លែងនេះបើសិនជាអ្នកទាំងអស់គ្នាចង់ថតរូបស្អាតណាគឺយើងឲ្យគេថតឲ្យមួយស្លឹកគឺ10រីគីប្រហែលជា10000ណា10000លុយខ្មែរតើតាគេថតឲ្យហ្មងបានឃើញអគារក្រោយខ្ពស់ហើយស្អាតហើយអគារនឹងដែរគឺគេបិទភ្លើងនៅម៉ោង 2 ចន្លោះយប់ហើយសិនជាយើងចង់បានរូបស្អាតគឺយើងត្រូវតែមកមុនម៉ោង 2 ចន្លោះហ្មងកាន់តែលឿនកាន់តែល្អហើយពេលនេះដែរគឺពួកយើងបានមកចិត្តសន្តាគារយើងវិញហើយគឺឆ្លៀតចូល 7-Eleven ទិញស្ករគ្រាប់បាំ2កញ្ចប់បើអ្នកទាំងអស់គ្នាចង់ញ៉ាំអីគឺត្រូវតែទិញក្នុងក្រុងទុកញ៉ាំមកហើយហ្មងទៅព្រោះឲ្យពេលយើងទៅព្រំដែនណាអត់សូវមានអីលក់ទេគឺទៅអ្នកហៅមកយាយត7-Elevenពេលនេះដំណើរកម្សាន្តនៅថ្ងៃទី1របស់ខ្ញុំត្រូវបានបញ្ចប់ See you tomorrow អរុនសួស្តីអ្នកទាំងអស់គ្នាមកទៅភ្ញាក់ពីគេងឡើងសមេមសមាហ្មងអ្នកទាំងអស់គ្នាដឹងថាខ្ញុំនឹងភ្ញាក់ម៉ោងប្រហែលអត់ខ្ញុំភ្ញាក់ម៉ោង 4:50
Vậy tới ngày thưa ca thòm đá mong bụng bơ lấy ngược chẳng rồi tề tại thà đào lên với nhé chẳng ai ngược bằng pía cái tờ hội đài hay ai là sầm khăn chừng năng tia á mau nơi sọc kê nâng á lơ dương mà màu chẳng mê tha nơi sọc nâng màu buôn hà sầm trắng nơi sọc không ai á bà hai chừng màu bay hà sập bề này đừng ở kia đừng ngọt tha tơi bờ màn ngay nâng á nhung kê nhận hao nháp bàn tập pi mong cột hay sự ngầm kênh tam lan khá khá buổi bê này dương tự đo dục thì môi nắng đa lên lặng đo mong bi tình nóng vô bên nằng hay tình đom tại châu sừng tha kia thời ngu tật phong cọ sọ phong ngày tư lang mà chậm bật ma bật ấy tiền hay phật lầm lang á mơ tà vì đã ô tự đăng ngày tha nhung tranh mơ là cắt chịp một hai lời nắng đâm mong nhằm hai bị bật là mồm trắng nhung cho tôi chọn khang khổ nhung lô bi chi nó có một bà lý nó nghe sao âm hay là đi đó cho nhằm hai bị phật gầy hay nè đằng óc nè đại mình soi cho nhằm hai bị phật á tầm đó ní cứ thời tại nhà mày phụ ấy thời thua đầm nào yêu tia ra ở miền lạnh lũ anh nhằm nhảy nhảy gì phụ ấy kê chi lực plei hai vé ở miền lạnh cho tập pi tề hay bị phật nhung ba tập pan đang nghe cái nhằm bài cục kia nhung nhằm nồng bằng giờ chi máu là prang món hai tức bọc cả chỗ nó cứ chỉ tức tập bài xóa ơi bơ mẹp cà rét lửa hạ bà nhóm bà nâng ok bầm buồn lửa đọc mình ta sẽ mẹp để đằng ớt ní cứ như mà đăng tha mệt tế bối chụp nồi chết khó khăn hai sẽ mẹp ca nha bảo nhóm má cứ nhâm tịch mẹn tên bối khá chứ bua tám plơ ở bên cái lạnh trồ bật đây bắt trường mẹn srúi này đằng ớt ní thôi đầm lá lằng pi bầy mau tùm rồng tận đó station mắc lại bắt kia dương chụp xong mẹ cho tập tập anh chăng á nên là không nên khởi ha bẹp rực lửa tộc nhôm ta mình tịnh nâng ấy nè bàn tay nhôm nhà mặt ở đây nơi sao tiền để men đại ha men tên nhà từng ở này em trong nhà thầy trẻ nhôm á đa lên được ná cố về tên nhẹ hưởng và ly hay nâng của bột spê nâng đài anh đang đã xây class thông ngôn như tầm men tên mộng hay mình nữ không hiệp trong đại ban lắng tê bằng podcast bài chương sự cố cùng phiên nhau màu mình phiên phong sao bài chương chơi sầm nàng ấy vì thử tức khăn ấy chẳng à cùng ấy xẹt ngồi bài một lần thua đầm nào bằng to xong phải yên ông một camera action hai bàn tay kiện ấy nhâm nâng tới ở kia KLCC ở kia blue hổ này ở kia nơi tôi một nữa mình từ kia mua là một bánh nan này nhóm tới cho chị mưa ta từ kia gì man hay gì bị thà camera đã khôn anh thọt khôn anh chưa chạy lang sờ lóp mồm anh ấy từ tập hiệp ở kia luôn nơi bề ngày nên tầng ở kia ban khơi nhé à video cho bạn nhóm nhung màu lên ở kia luôn nơi bề dục hai bề ngày có sát khang này tầng ở kia còn là tha khó khăn thằng phơi nơi bề dục sát chiêng hay đào lên chương ní hay nhung thọt video cho một luôn anh ban chởn cô sòm bảo cam muốn nắp bề này nhung đào lên nhung thọt ta tết hiệp tề nhảy tới những style khối đây ta hay nhảy tham mình ở kia chưa chạy lực luôn anh mấy bằng ngớp tăng bình mong buôn ha sập thơ luôn lần hộp mong tổng rồng ta hoi á bà mình bằng hai một luôn anh chọc một anh lời ní cứ như một đo mà cái lại tia tai cái lại nâng cứ mình ru nạp pre đỏ thơm mố này có cái này lại nâng có kia là bay cô xong đài
bóng bố nè chối ảnh khấm nè băng kia Wow, the feeling is still stuck. ហើយមកដល់កន្លែងនេះខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាចំណាយពេលមើលវីដេអូបន្តិចទៅព្រោះនៅពេលហ្នឹងណាកាយបញ្យល់ដែរថារូបសំណាក់ហ្នឹងមានប្រវត្តិមកពីណាពីណីតែខ្ញុំរវល់តែថតរូបថតវីដេអូគ្មានបានស្ដាប់ទេនិយាយទៅទេសភាពស្អាតខ្លាំងណាស់អ្នកទាំងអស់គ្នាហើយនៅម្ដុំហ្នឹងគឺសម្បូរទៅដោយជនជាតិឥណ្ឌាបានលើមកថារូបសំណាក់ហ្នឹងហើយនៅតំបន់ទីតាំងហ្នឹងគឺត្រូវបានសាងសង់ទៅដោយជនជាតិឥណ្ឌាហ្មងណាមើលតារូបបែបបត់ទៅក៏ដឹងដែរអ្នកទាំងអស់គ្នាហើយបើសិនជាខ្ញុំនិយាយខុសប្រាប់ខ្ញុំបានកុំជេរវិញនិយាយប្រហែលដែរហ្នឹងនិយាយទៅនៅក្នុងប្រទេសម៉ាឡេស៊ីសម្បូរកន្លែងដើរខ្លាំងមែនតើប៉ុន្តែយើងអត់មានឱកាសបានដើរវាធំពេកនិយាយទៅកន្លែងណាក៏ស្រស់ស្អាតដែរសូម្បីតែលូទឹកស្អុយគេក៏អត់មានសម្រាប់សូម្បីតែមួយដែរឃើញលោថាតំបន់ផ្សេងមានអីចឹងយើងអត់បានដឹងទេប៉ុន្តែកន្លែងខ្ញុំជិះកាត់ណាគឺអត់មានសម្រាប់សូម្បីតែបន្តិចហ្មងឥឡូវខ្ញុំមកដល់ទីតាំងមួយទៀតហើយគឺនឹងធ្វើដំណើរទៅកាន់ Sky Venue ដោយជិះខ្សែរ៉កទៅអ្នកទាំងអស់គ្នាហើយដំណាក់កាលរបស់វាមាន3 station យើងត្រូវចុះនៅ station ចុងក្រោយទេសភាពតាមដងផ្លូវគេស្រស់ស្អាតខ្លាំងមែនទែនអ្នកទាំងអស់គ្នាមានដើមឈើឡើងទៅឆឹងទៅឆៃហ្មងហើយយើងមើលពីលើទៅក្រោមមានឡានបើកកាត់ដូចភ្នំបូកគោចឹងតែគ្រាន់តែថាអើយគេធំជាងហើយឥឡូវហ្នឹងដែរខ្ញុំកំពុងតែឆៃសម្បត្តិដើម្បីចូលទៅកាន់កន្ត្រកខ្សែរ៉កហ្នឹងហើយក្នុងមកកន្ត្រកគេហ្នឹងយើងជិះបានគ្នា8នាក់បើយើងចង់ជិះរួមគ្នាចង់ជិះមានគ្នាអញ្ចឹងយើងឈរនៅម្ដុំគ្នាយើងទៅសួរពេលឡើងយើងឡើងបានទាំងអស់គ្នាហ្មងហើយពេលនេះដែរខ្ញុំកំពុងតែតម្រង់ជួរឈរចាំឡើងកន្ត្រកមួយហ្នឹងប៉ុន្តែអាមួយនេះហ្នឹងវាខូចទ្វារអញ្ចឹងយើងទៅឡើងកន្ត្រកមួយទៀតហើយអ្នកទាំងអស់គ្នាចាំមើលវីដេអូនៅតាមដងផ្លូវថាស្រស់ស្អាតឬក៏អត់ដូចខ្ញុំនិយាយអត់សម្រាប់បទពិសោធន៍ជិះកន្ត្រកណាគឺខ្ញុំជិះជាលើកទី2ហើយដោយសារខ្ញុំធ្លាប់ជិះនៅកោះត្រល់ម្ដងហើយក៏វាអត់សូវ thrilling ដូចពេលដែលឡើងកោះត្រល់ទេព្រោះនៅកោះត្រល់យើងជិះនៅលើសមុទ្រហើយវាខ្ពស់ហើយវាមានខ្ពស់ហើយឡើងចុះទៀតដល់ទៅពេលអានេះគឺយើងឡើងទៅរហូតហ្មងអត់មានស្រើចុះស្រើឡើងឲ្យយើង thrilling អីចឹងណា ក៏ត្រូវខ្ពស់ស្មើមកសេហ្វេពីហ្នឹងនេះហ៎ Oh, selfie. Selfie. មកបាយពាក់មួយចាំហ្នឹងចូលមិនអស់ Come on, come on. នេះបងវាគាត់នេះបង និយាយរួមទៅបទពិសោធន៍ជិះកន្ត្រកឡើងទៅខាងលើហ្នឹងណាវាជាបទពិសោធន៍មួយដ៏ល្អខ្លាំងមែនតើហ្មងព្រោះស្រស់ស្អាតខ្លាំងណាស់ទាំងអស់គ្នាយើងមើលឡើងទៅដល់លើមានអាគារធំឡើងច្រើននៅទៅលើហ្នឹងហ្មងហើយឥឡូវនេះគឺខ្ញុំបានថតកាត់ខ្លះដើម្បីកុំឲ្យវាវែងខ្លាំងពេកណាហើយអីដែលសំខាន់ណាខ្ញុំដើរកាត់ហាងលក់ lollipop sticky ឃើញអត់នោះអា sticky មួយនោះឡើងធំហ្មង1.5 ដុល្លាររៀលស្ដាយអត់បានទិញដោយសារដូរលុយទៅគ្រប់គម្រោងខ្ញុំណាដូរលុយសម្រាប់ទិញប្រេងខ្យល់នៅនឹងដោយសារប្រេងខ្យល់គេនៅនឹងល្បីខ្លាំងហើយមួយទៀតសូកូឡាគេសុតហ្មងAdventure ones.
នៅក្នុងនេះមានកន្លែងលេងឡើងច្រើនបើសិនជាអ្នកចូលចិត្ត amusement park ក៏មានដែរតែនៅជាន់ក្រោមហើយខាងលើនេះសម្រាប់ជាន់ក្មេងៗប៉ុន្តែមាន 4D cinema ដែរតែអ្នកទាំងអស់គ្នាថាចូលមើលដែរប៉ុន្តែលុយអត់គ្រប់បញ្ហាគ្រប់យ៉ាងគឺលុយតែម្ដងហើយមួយទៀតអ្នកទាំងអស់គ្នាខ្ញុំមិនដឹងមិនទេឃើញ sticky បានអត់តែឃើញ lollipop វិញណាគឺថតអត់មានឲ្យម្លងសោះហ្មងធំខ្លួនថ្នាំHello បន្ទាប់ពីដើរខាងលើឆ្អែតក៏នាំគ្នាចុះមកមើលខាងក្រោមនៅខាងនេះមាន amusement park មានទាំង roller coaster មានទាំងអាថាសនួខ្ញុំចង់ជិះហើយប៉ុន្តែគេអត់ទាន់បើកគេកំពុងតែតេស្តសាកល្បងមិនដែរអ្នកទាំងអស់គ្នាផ្លែកភ្នែកអត់ ចង់ជាអនុមកជុំមកចង់ជាអនុហើយ no one wanna ride it ឥឡូវនេះពួកខ្ញុំនៅតាមផ្លូវត្រឡប់ទៅវិញហើយខ្ញុំបានថតទស្សនភាពនៅខាង station ជាន់ទី3ហ្នឹងណាឲ្យអ្នកទាំងអស់គ្នាមើលឃើញអាគេធំស្អាតណាមានឡានចតឡើងច្រើនមានតាំងម៉ូតូទៀតយើងមើលនៅក្នុងវីដេអូប៉ុណ្្នឹងហើយតម្រាំទៅឃើញខាងក្រៅទៀតអ្នកទាំងអស់គ្នារីកថ្លើមហ្មងហើយនៅប្រទេសនេះគឺសិតតែដើមឈើមិនថាក្រុងមិនថាខេត្តមិនថានៅតាមដងផ្លូវទេគឺដើមឈើឡើងសើថាហៅទីក្រុងបៃតងឥឡូវនេះខ្ញុំមកដល់ទីតាំងថ្មីគឺវាំងរបស់ម៉ាឡេ You know it's kind of pretty at the palace I like it here but it's too hot It's kind of pretty if I hold my umbrella up. Yeah, it's pretty. Today's the king is here and we couldn't go in. That's so sad. In the palace. អ្នកទាំងអស់គ្នានៅនេះនៅវាំងរបស់ស្ដេចគង់នៅហើយក្តៅខ្លាំងមែនតែនក្តៅឡើងសឹងថាឡើងចង់ជាប់មុខអញ្ចឹងពួកខ្ញុំបានធ្វើតែថតពីហ្នឹងទៅហើយនឹងថត selfie ជាមួយនឹងសត្វសេះគេឡើងប៉ុណ្ណានៃហ្មងហើយ2ម៉ោងគេដូរសេះម្ដងកុំឃើញថាឈរអញ្ចឹងឈរពេញមួយថ្ងៃ Noហើយសេះគេឆ្លាតគួរសមឃើញយើងទៅឈរថតមួយអញ្ចឹងខិតមកមុខឲ្យយើងថតគួរឲ្យស្រឡាញ់ណា Nhà Vinh nữa mà ở đây còn anh không ngồi chạy mất. នៅថងកន្លែងនេះគឺកាយក៏បានរីរ៉ាប់ប្រាប់ថាមិនអីនៅវាំងអញ្ចឹងណាប៉ុន្តែខ្ញុំបិទសលេងហើយដោយសារខ្លាចជាប់ copyright ព្រោះអីមានចម្រៀងខ្ញុំរៀងចោលហ្មងរឿង copyright នឹងកាលវីដេអូ vlog មុនខ្ញុំទៅលេងកោះត្រល់ក៏ជាប់ copyright ដែរជាប់ចម្រៀងនឹងឯងហើយមួយទៀតទៅលេងនៅកពតក៏ជាប់ចម្រៀងដែរសេតហ្មងអញ្ចឹងនៅពេលដែលយើងចង់ឲ្យគេ release យើងពី copyright ហ្នឹងយើងត្រូវតាបិទសលេងកន្លែងហ្នឹងកុំឲ្យមានចម្រៀងគេខូចវីដេអូអស់លេងសេតណាហ
ហើយពេលនេះខ្ញុំកំពុងតែនៅតាមផ្លូវទៅមកកន្លែងទៀតឃើញអ្នកទាំងអស់គ្នាបែបបត់របស់គេគឺបែបបារាំងកន្លែងហ្នឹងដូចជាកន្លែងអាណានិគមបារាំងពីមុនទៅដឹងអ្នកទាំងអស់គ្នាឬកាយប្រាប់ដែរប៉ុន្តែខ្ញុំភ្លេចឆឹងទៅរវល់ទៅថតវីដេអូស្រស់ស្អាតខ្លាំងណាស់មើលទៅឃើញអ្នកទាំងអស់គ្នាឡើងលយហ្មងបើសិនជាអ្នកទាំងអស់គ្នាមកថតអត់ឆ្អែតទេមិនក៏បាន100ប៉ុស្តិ៍ដែរមកកន្លែងហ្នឹងផុតពីកន្លែងហ្នឹងទៅពួកខ្ញុំកំពុងតែធ្វើដំណើរទៅកាន់ហាងលក់សូកូឡាគេមានរសជាតិឆ្ងាញ់មានគ្រប់អាល់ម៉ុនណាអាល់ម៉ុនហ្នឹងណាឡើងឈ្ងុយហ្មងឈ្ងុយឈ្ងប់ញ៉ាំហើយចង់ញ៉ាំទៀតបងបើកន្លែងបងមរកិនហើយយើងទៅនោះបើសិនជាក្តៅបងចុះថតបានទេតែបើនៅវាំងមិនយើងអាចប្រឡំបានខ្លះនៅកន្លែងនេះចឹងស្មានវាទៅចេញពីក្រុងកណ្ដាលពួរទៅដល់ម៉ោងញ៉ាំបាយ1ម៉ោងហើយចេញពីញ៉ាំបាយទៅប្រហែលជា2ម៉ោងជាងទៀតបាទអញ្ចឹង300ហើយឥឡូវហ្នឹងការធ្វើដំណើរទៅកាន់ហាងសូកូឡារបស់ខ្ញុំកាន់តែគៀកទៅហើយជាតំបន់ដែលខ្ញុំប្រាថ្នាហ្មងណា I like chocolate Chocolate Kingdom. Này là gì ạ? Sang giờ đúng hả? យកប្រអប់ ឥឡូវហ្នឹងខ្ញុំចេញពីហាងសូកូឡាវិញហើយរវល់ទៅដើរមើលសូកូឡាគ្មានបានថតវីដេអូអីទេស្ដាយដែរអ្នកទាំងអស់គ្នាកុំអីថតផ្លាកឲ្យមើលហ្មងហើយឥឡូវចេញទៅមកកន្លែងទៀតហើយដូចជាកន្លែងញ៉ាំបាយប៉ុន្តែរៀងស្ទះផ្លូវគួរសមនក់មលូគេឡើងស្អាត ហើយគោលដៅបន្តរបស់ពួកខ្ញុំគឺទៅញ៉ាំអីញ៉ាំបែបអាហារចិនអ្នកទាំងអស់គ្នាមានត្រីមានឆាបន្លែទៅបែបសាបអីចឹងណាតែគេមានទឹកស៊ីអ៊ីវហើយនឹងម្ទេសឲ្យយើងបើសម្រាប់ខ្ញុំចូលចិត្តអាពួកអញ្ចឹងណាហើយបន្ទាប់ពីញ៉ាំបាយរួចពួកខ្ញុំនឹងធ្វើដំណើរទៅតូលដែនទៅសន្តាគារចិត្តព្រំបតូលចូលសិង្ហបុរីអ្នកទាំងអស់គ្នាហើយខ្ញុំមិននឹកស្មានថាពួកខ្ញុំចូលគេថាគេឡើងប៉ុណ្ណានៃអញ្ចឹងឯងអ្នកទាំងអស់គ្នាអើយចាំវីដេអូក្រោយចាំខ្ញុំថតត្រង់ទ្រីសន្តាគារគេឲ្យមើលធំខ្លាំងណាស់អ្នកទាំងអស់គ្នាធំខ្លាំងមែនតើហ្មងធំហើយក៏មានច្រើនជាន់ដែរអ្នកទាំងអស់គ្នាខ្ញុំគេងនៅជាន់ទី19និយាយទៅខ្ញុំចង់គេងជាន់ទី32ប៉ុន្តែគេឲ្យសាលេខ19មកសេតហ្មងហើយឥឡូវហ្នឹងខ្ញុំកំពុងតែអូសវ៉ាលីដ៏សែនធ្ងន់របស់ខ្ញុំហ្នឹងណាចូលទៅ check in mới được hết cho mẹ đang kìa khỏeលេខប្រហែលទេអង្គទីយើង19 It's a little bit messy right here. What we here? See what we have here. Look, it's pretty. I like it.
សំខាន់ណាស់អាដើពេញមួយថ្ងៃចង់ជ្រូកកលៀនប៉ុណ្ណឹងហើយនេះជ្រៀត enjoy chilling over ទីនទៀតណាស្លាប់ហ្មងសំខាន់ណាស់មើលវីដេអូនឹងហើយហួចចិត្តខ្លួនឯងហ្មងពួកខ្ញុំបានមកដល់ឡើងកណ្ដាលទៀតហើយឥឡូវនេះខ្ញុំគិតថាម៉ោងប្រហែលជា10ទៅ11ហើយខ្ញុំនឹងអង្គុយញ៉ាំអូបន្ទិនធ្វើអាំងហើយប៉ុន្តែបែបហ្នឹងក៏ម្យ៉ាងដែរព្រោះអីដើរពេញមួយថ្ងៃហត់អញ្ចឹងយើងត្រូវការបើកម្លាំងខ្លួនឯងខ្លះហើយក៏ត្រូវការសម្ភារៈតិចតួចទម្រាំតារៀងលែងសូវហត់បន្តិចទៅងូតទឹកសម្អាតខ្លួនអីអញ្ចឹងណាហើយនៅហ្នឹងណាមានអាងទឹកប៉ុណ្ណានៃហើយបែរមុខទៅព្រៃទៀតស្អាតខ្លាំងណាស់អ្នកទាំងអស់គ្នាហើយអ្វីដែលខ្ញុំចង់និយាយខ្ញុំសោកស្ដាយខ្លាំងមែនតើអាចបានហាលទឹកព្រោះនៅពេលដែលចូលសន្តាគារពេលណាគឺម៉ោង10ម៉ោង11ដល់ម៉ោងគេបិទល្មមហើយនៅពេលដែលព្រឹកឡើងគេបើកម៉ោង7ទៀតហើយពេលហ្នឹងគឺខ្ញុំត្រូវញ៉ាំអាហារពេលព្រឹកឯហ្នឹងញ៉ាំហើយគឺត្រូវចេញទៅមកកន្លែងទៀតនិយាយទៅសោកស្ដាយមែនតើហ្មងនិយាយថាយូរយើងមកដើរលេងស្រុកគេម្ដងគេកន្លែងលយម្ដងអញ្ចឹងយើងត្រូវតាប្រើប្រាស់ឲ្យអស់ថ្លៃហ្មងណាចង់លក្ខណៈអញ្ចឹងណាហើយគិតមើលទៅមកដល់កណ្ដាលធាតុហើយនៅរៀបចំខ្លួនគ្រាន់តែស្រីសក់ហ្នឹងចង់កន្លះម៉ោងរបៀបកៅសមន្ទាមួយសើកនៅនឹងបន្ទាប់ពីងូតទឹកកក់សក់ហើយបិទម៉ាស់ម្ដងម៉ាស់ដែលនៅលើមុខខ្ញុំគឺ Mary and May Premium so I don't have to rinse it off ខ្ញុំបិទម៉ាស់ហើយគឺខ្ញុំត្រូវការតែបកចេញអត់ចាំបាច់លាងទេបន្ទាប់ពីបិទម៉ាស់ហើយមកសម្ងួតសក់ម្ដងមើលណាយកម៉ាស៊ីនផ្លុំសក់របស់សន្តាគារមកប្រើចេះតែឆ្ងល់ហើយថៃបានជាអត់ដើរអញ្ចឹងបើគេខូចទៅដឹងតាមពិតអត់តន់បើកភ្លើងរបស់គេសោះគេមានព្រាយើងដោតហើយគេមានកុងតាក់មួយសម្រាប់បើកឲ្យភ្លើងដំណើរការប៉ុន្តែយើងគ្រាន់តែដោតអត់ទាន់បានបើកភ្លើងអញ្ចឹងហើយខំចុចចុះចុចឡើងតម្រាំតែបានប្រើហើយមួយទៀតអ្នកទាំងអស់គ្នាកៅអៅគេយប់ហ្នឹងមានយកទៅតែមកផ្លែទេដឹងការឈួតស្អីផ្លេចអីមកផ្លេចកៅអៅដេកយប់អីណាចេះហេងបានដល់ទៅមួយគុំអីហ្នឹងចាប់ចឹងអ្នកទាំងអស់គ្នាមកឆ្ងល់ទេថាថៃបានមកផ្លែហ្នឹងខ្ញុំផុសគ្រប់វីដេអូ so good night អរុនសួស្តីអ្នកទាំងអស់គ្នាឥឡូវហ្នឹងខ្ញុំរៀបចំខ្លួនរួចរាល់ទៀតហើយក៏ត្រៀមខ្លួននឹងឆ្លងដែនទៅប្រទេសសិង្ហបុរីប៉ុន្តែមុននឹងចេញទៅពួកខ្ញុំត្រូវញ៉ាំអាហារពេលព្រឹកមួយផ្លែសិនហើយមនុស្សទាំងអស់គ្នាអាហារទឹកក៏ផ្សេងស្ទាយមែនតើដែលអត់បានហាលទឹកលេងព្រោះអីមកវិញយប់ជ្រៅទៅក៏បលឹមសែតខ្លាំងអ្នកទាំងអស់គ្នាស្អាតតែមើលខ្ញុំនឹងថតគ្រប់ឈ្មោះឲ្យអ្នកទាំងអស់គ្នាបានមើលថាកន្លែងហ្នឹងវាស្រស់ស្អាតប៉ុណ្ណាអាងហាលទឹកនៅជន់លើកន្លសានខ្ពស់មធ្យមមេងុំមានកន្លែងព្រៃព្រឹក្សាយើងមើលទៀតឃើញអត់ស្អាតខ្លាំងឥ
បើសិនជាខ្ញុំឆ្លៀតពេលបានហែលទឹកនឹងបន្តិចក៏អស់ចិត្តដែរមើលនេះ enjoy ស្លាប់ហ្មងឥឡូវនេះខ្ញុំកំពុងតែធ្វើដំណើរទៅកាន់កន្លែងញ៉ាំអាហារពេលព្រឹកអាហារពេលព្រឹកគឺបែបអឺរ៉ុបហ្មងអ្នកទាំងអស់គ្នាហើយនិយាយរួមទៅបើសម្រាប់ខ្ញុំអាហារខ្ញុំរ៉េតឲ្យ9 លើ 10 ពួកអីវាមាន my favorite food ច្រើនដែរគ្រាន់តែខ្ញុំព្រមឡើងខ្ញុំញ៉ាំបានច្រើនដូចគេតពីញ៉ាំអាហារពេលព្រឹករួចគឺខ្ញុំឡើងមកលើខាងលើវិញដើម្បីបាត់ដៃបាត់ជើងក៏តាមវិវាណាបានអត់ស្ទេហើយសួរមួយយ៉ាងដែរហ្នឹងវាទៀងមកដោយសារតែខ្ញុំរៀបចំខ្លួនឲ្យលឿនជាងគេអញ្ចឹងទៅខ្ញុំបានមានពេលច្រើនឡើងទៅខាងលើដើម្បីថតរូបបានជិត100 ប៉ុស្តិ៍ដែរអ្នកទាំងអស់គ្នានៅពេលយប់ឡើងនៅពេលដែលខ្ញុំជិះឡានមកខាងសន្តាគារហ្នឹងគឺជិះលើផ្លូវ highway និយាយទៅអាចតែពេលមកដល់ហ្នឹងរៀងយប់រហូតដល់ល្ងឹតដល់ពេលជិះតាមផ្លូវអីមានថាអើយខ្លាចខ្មោចហើយជាផ្សេងសន្តាគារស្ថិតនៅកន្លែងអាស៊ីយ៉ាខ្លាំងមែនតើហើយនៅពេលយើងមើលប្រយុទ្ធឡើងទៀតឡងធំហើយភ្លើងហឹមមើលពីក្រៅទៅអើយថតរឿងស៊ូប៊ីបានអារឿងអមនុស្សហើយនឹងរឿងថតរឿងស៊ូប៊ីហ្នឹងគ្រាន់តែជាការសម័យរបស់ខ្ញុំទេប៉ុន្តែធាតុពិតសន្តាគារគេស្អាតហើយឥឡូវហ្នឹងគឺខ្ញុំបានធ្វើដំណើរមកដល់ស្ពានមិត្តភាពរវាងម៉ាឡេនិងសិង្ហបុរីហើយក៏ចូលដល់កន្លែងគេពិនិត្យប៉ាសពតឆែកអីវ៉ាន់ដូចគ្នាដែរហើយកន្លែងហ្នឹងគឺគេតានតឹងខ្លាំងមែនតើគេប្រយ័ត្នប្រយែងណាគេអត់ឲ្យថតអត់ឲ្យមានកាមេរ៉ាអីញ៉ៃបើមិនស្រួលហ្នឹងណា they call for the cops ហើយឥឡូវហ្នឹងគឺយើងចូលមកដល់ទឹកដីសិង្ហបុរីហើយនិយាយទៅទេសភាពនៅសិង្ហបុរីហើយនិងម៉ាឡេអត់សូវខុសគ្នាប្រហែលទេប្រទេសទាំងពីរហ្នឹងទំនើបហើយស្រស់ស្អាតខ្លាំងដូចគ្នាហើយឥឡូវហ្នឹងគឺពួកខ្ញុំកំពុងតែធ្វើដំណើរទៅកាន់ Sentosa អ្នកទាំងអស់គ្នាកន្លែងហ្នឹងគឺវាមានកន្លែងលេងច្រើនណាប៉ុន្តែយើងបានធម្មតាក្រៅដោយសារតែវាពេលវេលាយើងវាតិចតួចពេកអត់សូវបានលេងអីច្រើនដូចគេទេសោកស្ដាយខ្លាំងមែនតើខ្ញុំមានគម្រោងថាចង់ចូល Universal Studio ខំសេវលុយឡើងមកយូរចុងក្រោយអត់បានចូលសេតខ្លាំងមែនតើហើយឥឡូវហ្នឹងយើងបានមកដល់ហើយកន្លែងដែលគ្រប់គ្នាប្រាថ្នាជាពិសេសខ្ញុំនឹងមកយើងមិនឲ្យតែបានដើរកាត់ក៏អស់ចិត្តដែរ Universal Studio កាលហ្នឹងខ្ញុំមិនដឹងកាលវិភាគរបស់ធัวគេដាក់របៀបម៉េចខ្ញុំគិតថាខ្ញុំសុំលើបានច្រើនហើយនឹងចូលនៅក្នុង Universal Studio ជីroller coaster ជីឯណានេះជាបែកក្អួតហ្មងតែចុងក្រោយឡើងអត់បានព្រោះអីមកកន្លែងនេះបានធម្មតាកន្លះម៉ោងទៅ1ម៉ោងបានដំណើរកាត់ក្រៅស្ទើរអស់ស្ទះហ្មងហើយនៅពេលនេះខ្ញុំកំពុងតែដើរមើលកន្លែងដែលខ្ញុំប្រាថ្នាជាយូរលង់ណាស់មកហើយអត់ disappoint នៅទាំងអស់គ្នាស្អាតខ្លាំងគ្រាន់តែម្យ៉ាងអត់បានចូលទៅលេងឲ្យសពកន្លែងសោកស្ដាយតិចតួចដែរហ្នឹងអ្នកទាំងអស់គ្នាយើងទៅមើលដំណើរកម្សាន្តរបស់ខ្ញុំពេញមួយថ្ងៃហ្នឹងខ្ញុំបានទៅណាខ្លះ I couldn't get in there. Universal Studio theme park. I like it, but we don't have much time for that.
Please see my favorite Universal Studio. Ý mừng thia. Nhưng mà tổng đa cắt thì Lego ạ. Carnival. Come on, we will meet up at Universal Studio, but some people just come here. Hello, Bông Chen. Hello, Bông Khiêm. Hello, hello. Ai, thôi. Như tới video của tôi gạt các lại đây là sao? Có đau lần không? Hai lần nữa đam mơ mà đông Universal hai cặp bông ta tìm luôn tôi đầm na tới cái lại môi tiền. Hay là tập đi mà dương đa shopping hái mong phùng bấy sau khi sẵn đánh bánh trắc năng đọc 5 tí chóp dương thường nã tròn tới tìm mà lê vinh và tiết dương chi việt đâu để tặng áo khăn ban lư gài về chừng bên mặt ngay năng á cứ tha đa từ đó cái lại sầm khăn đa miên chốt tề giang chớn ban cho thò thùng tinh tôi hết lang nan minh từ lời năng như chi lan mơ tề spiệp tạm đồng lời tặng áo khăn mơ kê sọc kê lòng khô thôm ấy rất tự đám chơ mồm xã đó nè khai nhật hai plei kê với lòng quay các bạn vậy tư bây giờ nhầm tư nữa thị cho niềm mơ lương stop kê bơ xin chị ai nhầm tập bạc lan bạc ấy nên tình nữa về ngoa bay lương stop sọc không ai nên mơ ọt dù tầm rom tại ai tầm mơ lương stop sọc kê với nhé đừng ta cả nhà tầm muông hai nên sọc nữa cái bạc lan liền lươn này thằng áo khăn mơ video nhưng thò đó lắng trăng với mục đích này hai ở kia tần nó thì tới hai cái sẽ tập brand phồng thô một trên mơ và xin chị mẹ nó cả nhom nừng xong lui mà lên Singapore mà đón tiền đòi luôn anh hay con tâm mà này anh này đây xa mình làm nấu bông cho Universal lo phần ta ban cho là set cái năng nè chẳng hay đa về ắt chất á nhiều lật hay là nước bộ yên cầm bông để thu làm na tới nhà mà ha ngày tròn chia ha bạch cổ rê មានរបបច្បាស់លាស់ហើយអញ្ចឹងគាត់អាចធានាបងទៅបានទេតើនេះបងទី2នៅពេលដែលគាត់បាទមានប្រពន្ធហើយនៅនោះគាត់ត្រូវបានលែងលះគ្នាហើយគាត់ចង់ធានាបងទៅក៏គេអត់ធានាបងទៅបានដែរដោយសារឯកសាររបស់គាត់នៅនោះអត់ទាន់លែងលះជាមួយប្រពន្ធគាត់ដាច់ពីស្រុកច្បាប់ទេអញ្ចឹងទូតក៏មិនឲ្យបងទៅដែរអញ្ចឹងពេលដែលធម្មតា
guys, everyone. I'm at here right now, Marina Bay. It's too hot. It's raining. Thằng mình đó. It's a good news. Ngầu quá. So many flowers. In my country, it's called Gagadas. Ok, dừng, nói đi. Để luôn nữa, lẽ nào. Ok. Hello. Ủa, trong này nó vào à? Ôi. ហើយរឿងមួយទៀតដែលធ្វើឲ្យខ្ញុំអត់អស់ចិត្តអ្នកទាំងអស់គ្នាខ្ញុំទៅដើម្បីមើលអាតោធំដល់តែពេលទៅតោធំខូចបាត់គេយកទៅដាក់ធុងសាំហ្មងចុងក្រោយទៅថតមួយអាតោទូចញ៉េមហើយពីណាទៅអញ្ចឹងសយគេសយម៉េះមកយូរហើយមិនខូចចំពេលខ្ញុំទៅទៀតហើយឥឡូវហ្នឹងពួកយើងកំពុងតែញ៉ាំអាហារពេលល្ងាចដើម្បីឲ្យមានកម្លាំងដើរ shopping យប់នេះនៅផ្សារទំនើបមួយដែលគេល្បីហើយអ្នកទាំងអស់គ្នានៅហ្នឹងគ្រប់យ៉ាងគឺសុទ្ធតែហាងប្រេនស្លាប់ហ្មងគេទៅឃើញចង់បានប៉ុន្តែលុយអត់គ្រប់លុយអត់ដល់ត្រឹងទឹង Pretty bright out, yeah. And this is our financial. ជាកន្លែងគ្រូត្រីក្បាលតហ្នឹងគឺសតាគារពាណិជ្ជកម្មបាទគារធនាគារអីណាបាទបាទអញ្ចឹងយើងឈប់នៅកន្លែងនេះដើម្បីថតជាមួយនឹងសួនច្បារ Garden by the Bay បាទខាងថតរូបជាមួយនឹងអាគារទូក៏នឹង Super 3បាទណាបាទនៅខាងក្រោមឡានយើងនេះគឺចំណតឡានទេបាទណាបាទតិចឃើញដីនៅខាងក្រោមចំណតឡាន Rồi, vô, nhanh chân. Rồi, ngồi được mình. Hỏi đó này đó. Bông tiền rồi xong cái ôi một họ mà Singapore check chẳng hạn thôi bạn máu bạn máu thay nó trả vào miếng hiển ít thấy mà đọc bên bóng mưa về lơi chắc khơi nhà tại tôi ở bên chơi nó chớn này cặp đấy thâm thâu mà bảo bóng nó con từ đó một bên phải chưa mà phá tới từ lại châu sở đến lũ ai cái tệ Thấy nè. bạn Nè, ai đó xua ra bụng thung đồng nè. nhúng đẹp đấy cái đó hay một tiếng anh đi nhưng một đợt còn lại một tia đấy cứ chia còn lại đài nè cột kia tay tại màu ao tập p một lên và tay sang ngọc bùa brand Chloe kawaii
cho petrol môn tinh của bố. There. Oh, Ralph Lauren. Gucci. Close. It's me. What's wrong here? Nè thằng ơi nè, khơi nhâm ta tại vai mơ kê chứ á. Cầm sợ đợt. Here, now name of brand Celine, brand Dior, a Burberry hàng lôi. Cao bay, khoa tà lôi gì mà. Đây cô miền này. Celine Burberry, khóc. នេះទៅកន្លែងនេះខ្ញុំថតឲ្យទាំងអស់គ្នាមើលឃើញរៀងច្រើនពេកព្រោះឯផ្សារគេឡើងធំហើយមានហាងប្រេនឡើងច្រើនឃើញហើយជ្រួលជ្រើមកប៉ុន្តែថវិកាចាយបានតែធំ share in ឲ្យថៅប៉ៅ Dịch chẳng cái là gì super brand đấy người brand Prada Sally Burberry hay Louis họ Louis brand Louis and anu Burberry oh Burger ôi anh đang so sánh cái là mượn đặt miền này mình là hàng brand nhé là cái brand buôn thì Đó là bên đôi tinh là đặt cái lên thì mình cạn នេះទេទាំងអស់គ្នាតំបន់ផ្សារហ្នឹងគឺសុទ្ធតែអ្នកតំណងមានលុយចាយច្រើនណាឃើញគេពាក់កៅអៅឡើងប្រេនកុំឃើញកៅអៅសាមញ្ញអញ្ចឹងតម្លៃរាប់រយហើយគេពាក់សិតតែកៅអៅខ្វះសេឃើញទេហើយយើងពាក់ថៅប៉ៅល្មមចូលទៅគេមើលមុខហើយនេះគឺជា brand Sephora ជា brand ដែលខ្ញុំចូលចិត្តបំផុតប៉ុន្តែអត់ដែលមានលុយទិញទេប្រើរបស់ Grayson ហើយចាំតិចទៀតចាំសេលលុយទិញ Sephora ប្រើទៅតបាន Thôi nó sẽ bắt anh mùi mà không nhận lấy chặt kẹo cái đó này sẽ ok hàng mình báo cho em ôi Let's go up for more.
đẹp đi không giờ mơ cái nhau ấy bên đấyពេលនេះពួកខ្ញុំកំពុងតែមើលសូតែសោកស្ដាយវាមិនភ្លៀងអីណាអញ្ចឹងនាំគ្នាឈរមើលពីខាងក្នុងឡើងកំសត់សំខាន់ណាគេតស៊ូណាមើលណោមេភ្លៀងប៉ុណ្ណឹងហើយគេនៅហាត់ប្រាណទៀតនៅពេលនេះសូបានចប់ហើយពួកយើងក៏ធ្វើដំណើរទៅកាន់ឡានក្រុងដើម្បីជិះត្រឡប់ទៅម៉ាឡេស៊ីវិញ còn cái ốc của muối đồng bơiអ្នកទាំងអស់គ្នាបានឮសំឡេងក្មេងៗនៅក្បែរខ្ញុំមុននឹងអត់ក្មេងទាំងអស់ហ្នឹងគឺជាសិស្សសាលាជនជាតិថៃហើយក្មេងៗឯងប៉ុន្តែសាលាគេនាំដើរមកដល់សិង្ហបុរីនិយាយទៅល្អខ្លាំងមែនតើប៉ុន្តែសាលានៅប្រទេសខ្មែរសាលាធំមួយចំនួនគឺគេមានកម្មវិធីដូចគ្នាដែរគ្រាន់តែយើងល្មមមានសាលាឯកជនល្មមសាលារដ្ឋល្មមគេអត់មានទេដោយសារវាត្រូវចំណាយច្រើនអញ្ចឹងណាហើយការនាំក្មេងៗមកលេងដល់ប្រទេសអភិវឌ្ឍអញ្ចឹងណាគឺវាល្អខ្លាំងមែនតើធ្វើឲ្យក្មេងៗហ្នឹងខិតខំប្រឹងប្រែងចង់ឲ្យប្រទេសខ្លួនហ្នឹងណារីកធំធាត់ដោះដាលដោយប្រទេសដទៃដែរបើចាំដល់គិតដល់ប្រទេសជាតិក៏បានដែរគ្រាន់តែសម័យខ្លួនហ្នឹងណាមានចិត្តចង់ខ្លាចទៅជាអ្នកមានចិត្តចង់ខំរៀនដើម្បីមានការងារល្អធ្វើអាហ្នឹងណាក៏ជាការជំរុញមួយដែរប៉ុន្តែបើសិនជាខ្ញុំនិយាយខុសកុំប្រកែកប្រកាន់ហើយពេលនេះដែរខ្ញុំកំពុងតែដើរទៅកាន់ឡានក្រុងគេចតនៅខាងនេះដោយសារតែខាងខ្ញុំនៅមុនហ្នឹងវាស្ទះខ្លាំងពេកឥឡូវហ្នឹងពួកខ្ញុំកំពុងតែធ្វើដំណើរទៅកាន់សន្តាគារវិញហើយនិយាយទៅអ្នកទាំងអស់គ្នាខ្ញុំចូលចិត្តធ្វើដំណើរពេលយប់ខ្លាំងមែនតើអត់ដឹងថាហេតុអីទេប៉ុន្តែពេលដែលជិះឡានតាណាមកណានៅពេលយប់មានអារម្មណ៍ថាឈៀលហើយស្រស់ស្រាយខ្លាំងមែនតើពួកអីនៅពេលយប់ខ្យល់អាកាសវារៀងធម្មជាតិហើយត្រជាក់ខ្លាំងណាមួយខ្ញុំចូលចិត្តកន្លែងណាកលូមីរបៀបរៀងគួរឲ្យខ្លាចដូចខ្លាចខ្មោចអីចឹងណាជិះទៅតែតែគិតថាបើឧទាហរណ៍ថាមានស្មោចលើអីចឹងណាសប្បាយមែនទេណោះហើយសន្តាគារមួយនេះដែរធំខ្លាំងមែនតើអ្នកទាំងអស់គ្នាខ្ញុំមិនដឹងថាមានប៉ុន្មានជាន់ទេហើយក៏មិនដឹងថាមានប្រមាណបន្ទប់ដែរធំនោះធំហើយអែមសែហ្មងអ្នកទាំងអស់គ្នាកន្លែងនេះឃើញអត់អាហ្នឹងយើងមើលចិត្តធំប៉ុណ្្នឹងហើយអត់បានថតពីចម្ងាយមកគឺ
នឹងតែបានប្លង់លុយជាងនឹងទៀតខ្ញុំគិតថាបើសិនជាយកសន្តាគារនឹងទៅថតរឿងស៊ុំប៊ីឬថតរឿងខ្មោចនឹងតែល្អហ្មងហេហើយពេលនេះខ្ញុំក៏មកដល់ចដាប្រអប់ហើយត្រៀមនឹងជិះឡើងទៅបន្ទប់អញ្ចឹងអត់មានវីដេអូបន្តទេសូមចាប់ចំណឹងហើយណាបាយបាយ